បើខ្ញុំមិនលើកយកមកនិយាយទេមិនលើកមកនិយាយទេអឺប្រជាជនខ្លះលោកអត់ដឹងលោកឮសូរតែប៉ុណ្ណឹងលោកអាចភាន់ច្រឡំលោកអាចភាន់ច្រឡំថាអូមានការផ្លាស់ប្ដូររបបនយោបាយមានការផ្លាស់ប្ដូរថ្នាក់ដឹកនាំនយោបាយថ្នាក់ដឹកនាំប្រទេសពីព្រោះកងទ័ពនឹងបះបោឡើងណាប្រជាជននឹងបះបោឡើងហើយរំលំលោកហ៊ុនសែនសូមបើកវងកញ្ចក់ផងថានៅក្នុងថ្ងៃម្សិលមិញនេះវាមានការចាប់ចងបុរសម្នាក់ដែលគេដាក់ខ្នោះហើយគេអះអាងថាជាសមាជិកក្រុមដែលចង់ធ្វើប្រតិកម្មប្រដាប់អាវុធរំលំរដ្ឋាភិបាលលោកហ៊ុនសែនលោកអ្នកមានឃើញទេឃើញគេផ្សាយតាមប្រព័ន្ធ Facebook នេះគេចាប់បុរសម្នាក់ដាក់ខ្នោះហើយគឺជាការអៀនខ្មាស់ជាទីបំផុតមន្ត្រីរបស់រាជការខ្មែរលោកហ៊ុនសែនម្នាក់ស្លៀកពាក់ហឺហាហើយយកដៃហ្នឹងគៀបក្បាលអ្នកទោសហ្នឹងចង់បង្ហាញថាអញបានចាប់អ្នកទោសហ្នឹងអីខ្ញុំខ្ពើមអាមនុស្សថោកទាបហ្នឹងណាពីព្រោះបើវាជាមន្ត្រីរាជការវាចាប់គេដាក់ខ្នោះហើយវាចាំបាច់គៀកក្បាលគេទៀតខ្លាចគេរត់ទៅណាប៉ុន្តែអាចោលមួយទៀតហ្នឹងវាចង់បង្ហាញថាវាអ្នកចាប់ហ្នឹងអាហ្នឹងគឺជាភាពអន្តរថៃដែលចង់ប្រាប់ទៅលោកហ៊ុនសែនផងថាមិនចាំបាច់ប៉ុណ្ណឹងទេបើសិនជាទៅចាប់គេហើយក៏ត្បៀតក្បាលគេដើម្បីឲ្យអ្នកកសែតថតរូបហ្នឹងឯងអាហ្នឹងមិនមែនជាអាជ្ញាធរផែនដីទេអាហ្នឹងចោល500ទៅចាប់ចោល500អាហ្នឹងអន់ណាស់ពពុះវាពាក់ឯកសណ្ឋានប្រជាណាចក្រកម្ពុជាហើយគេអ្នកទោសហ្នឹងជាប់ខ្នោះហើយមិនចាំបាច់ទៅណាអាហ្នឹងមិនដឹងវាធ្វើស្អីវាទេប៉ុន្តែគួរឲ្យខ្ពើមបើលោកហ៊ុនសែនឮសុំជួយដកអាហ្នឹងក៏វត្តចោលផងពីព្រោះការចាប់ជនជាប់ចោតគេចាប់បានហើយគេដាក់ខ្នោះហើយមានកងកម្លាំងប្រដាប់អាវុធអេសកតមកហើយមិនចាំបាច់អាថោកហ្នឹងខំប្រឹងលើកដៃគៀកក្បាលអ្នកទោសអីធ្វើឯងគ្រាន់បើអីបើឯងគ្រាន់បើដោះឯកសន្តានឹងចាញ់តែច្បាំងទៅប៉ុន្តែសិតតែពួកអាសីឡាណាអាត្រង់ហ្នឹងគឺជាការខ្មាស់អៀនដែលរាជការខូចមុខខូចមាត់បើរាជការចាប់គេគេចាប់ហើយដែលឃើញនៅក្នុងបងប្អូនដែលឃើញអ្នកទោសណាអ្នកជាប់ចោតណាក៏ដោយរាជការផែនដីនៅប្រទេសណាក៏ដោយគេចាប់តែគេដាក់ខ្នោះហើយគេមិនដែលបង្ហាញភាព gangster ភាពហិង្សាភាពក្អេងក្អាងដាក់អ្នកទោសនេះព្រោះអ្នកទោសនឹងគេដាក់ខ្នោះទៅហើយមិនដឹងជាអាប្រកាច់មួយនឹងវាកើតស្អីហើយមើលឯកសន្តានវាមិនមែនស្លៀកពាក់ឯកសន្តានបេសកកម្មទេវាស្លៀកពាក់ឯកសន្តានជាមន្ត្រីធ្វើការនៅក្នុងការិយាល័យហើយមុខអាប្រកាច់នឹងឯងតែចាប់អ្នកទោសនឹងតែចាប់អ្នកជាប់ចោតគួរឲ្យខ្មាស់ណាស់ណាអញ្ចឹងខ្ញុំលើកយកមកខ្ញុំមិនមែនទៅកាន់ជើងអីទេប៉ុន្តែឃើញដូចពេកប៉ុន្តែលោកអ្នកត្រូវដឹងថាម៉េចបានជាគេចាប់ហើយគេចោតអ្នកដែលជាប់ទោសនឹងថាមានតាក់ទងនឹងការប៉ុនប៉ងប្រដាប់អាវុធរំលំរាជរដ្ឋាភិបាលអានោះសិតតែផ្សែងណាលោកអ្នកអានឹងហើយជាផ្សែងនយោបាយណាជាផ្សែងនយោបាយមិនមែនតាក់ទងអីលោកសំរាំងស៊ីក៏ដោយតាក់ទងមួយលោកសំរាំងស៊ីក៏ដោយប៉ិនជាផ្សែងនយោបាយផ្សែងនយោបាយនេះយ៉ាងម៉េចវាធ្វើឲ្យប្រជាជនយើងនឹងខ្វះនៅសុវត្ថិភាពវាធ្វើឲ្យប្រជាជនខ្មែរយើងខ្វះនៅស្ថិរភាព
ាំងសង្គមសេដ្ឋកិច្ចពេលពោះវាចលាចលបងប្អូនវាចលាចលណាវាចលាចលហើយមកខាងស្រែកហៅកងទ័ពងើបឡើងកងទ័ពងើបឡើងដកហ៊ុនសែនប្រជាជនងើបឡើងដកហ៊ុនសែនហើយខាងហ៊ុនសែននោះក៏បញ្ចេញថាចាប់បានអ្នកនេះចាប់នោះយូរយូរទៅណា Cambodia become a total police state because suspicion political conflict វាចេះតែរីកធំឡើងធំឡើងយូរយូរទៅប្រទេសកម្ពុជាខ្លាយទៅជាប៉ូលីសដែលនៅក្រោមច្បាប់អញ្ញាសឹកច្បាប់ប៉ូលីសគេហៅ police state ណាអញ្ចឹងប្រជាជននឹងគ្មានលំនឹងគ្មានស្ថិរភាពណាគ្មានពេលស្រាក់ស្រានទេដោយសារអារឿងចុកក្អួតហ្នឹងមិនបានខ្ញុំហៅអារឿងចុកក្អួតហ្នឹងពីព្រោះរឿងហ្នឹងវាអត់ទៅតាមរបបហ្នឹងទេប្រជាជនខ្មែរសប្ងៃងើបពីសម្រាកមកដឹកកូនទៅរៀនប្រជាជនខ្មែរងើបពីសម្រានមកទៅធ្វើការងារទៅប្រកបមុខរបរណាប្រទេសកម្ពុជាមិនល្អល្អាចណាស់ណាទេប៉ុន្តែស្ថានភាពនិងជីវភាពប្រចាំថ្ងៃរបស់ប្រជាជនខ្មែរមិនសម្រាប់ងើបឡើងហើយក្លែកមើលជុំវិញខ្លួនមានអាណាបាញ់ដែរងើបមកមានអាណាចាប់ដែរងើបមកហីតែហ៊ានបះដឹងឯងងើបមកប្រជាជនបះដឹងឯងវាអត់មានសភាពរៀបរាប់ទាំងអស់នឹងរបស់លោកសំរាំងស៊ីថាបន្តិចទៀត2018ដាច់នឹងហ៊ុនសែនអាលុំបន្តិចទៀតយ៉ាងយូរណាស់ដើម2019ដកហ៊ុនសែនបានអ្នកដែលដកហ៊ុនសែននឹងជាតែហ៊ានជាកងទ័ពអ្នកដែលដកហ៊ុនសែននឹងជាប្រជាជនអានឹងធ្វើឲ្យហ៊ុនសែននឹងយល់ឃើញថាកងទ័ពនឹងវាមានចលនាអាចកំបាំងអីចឹងទៅវាមានការសង្ស័យដូច្នេះវាមានការតាមប្រម៉ាញ់ដែលធ្វើឲ្យអង្គភាពកងទ័ពហ្នឹងក៏មានចលាចលបន្ទាប់មកទៀតប្រជាជនស៊ីវិលដែលអត់តាក់ទងអត់ដឹងរឿងអស់ហ្នឹងណាគ្រាន់តែជាសម្ដីខ្យល់គ្រាន់តែជាការស្មានខ្យល់ខ្យល់និងការឃោសនាខ្យល់ខ្យល់របស់សំរាំងស៊ីហ្នឹងវាធ្វើឲ្យប្រជាជនងើបឡើងហ្នឹងដើរទៅណាឆ្ងាយបានទេណាបានមួយថ្ងៃមួយថ្ងៃតិចហ៊ុនសែនចាប់តិចហ៊ុនសែនចាប់ណាហើយនៅពេលដែលហ៊ុនសែនចាប់ម្នាក់ក៏នៅក្រៅប្រទេសនេះសំរងស៊ីស្រែកអូចិត្តដកហ៊ុនសែនហើយអានឹងហើយភ្លើងមិនឆេះផ្ទះចេះតែបញ្យុះថាភ្លើងឆេះផ្ទះអានឹងហើយចៅមិនលួចគោតែតែស្រែកថាចៅលួចគោទៅដល់ចៅលួចគោមែនតែនងាប់ទាំងអស់គ្នាបាត់ទាំងអស់គ្នាដល់ភ្លើងឆេះផ្ទះមែនតែនបាត់ទាំងអស់គ្នាពីព្រោះតែសម្ដីកុហកណាលោកអ្នកបើសិនណាជាលោកសំរងស៊ីនឹងគាត់ពិតជាចង់ដកលោកហ៊ុនសែនគាត់ត្រូវចែងមុខមកដឹកនាំការតស៊ូខ្ញុំអត់មានខ្វាត់ទេសិទ្ធិសេរីភាពគាត់ណាខ្ញុំអត់មានខ្វាត់ទេលោកសំរងស៊ីចែងមកដឹកនាំការតស៊ូទៅតែកុំឲ្យពន្យុះអត់មានធ្វើការដកពន្យុះអត់មានធ្វើការងាប់តែខ្មែរដែលគ្នាមិនដឹងអីហ្នឹងណាងាប់តែខ្មែរដែលគ្នាមិនដឹងអីសុំបញ្ជាក់ម្ដងទៀតខ្ញុំអត់ខ្វាត់ទេបើលោកសំរងស៊ីគាត់ចង់រំលំលោកហ៊ុនសែនអត់ខ្វាត់ទេសិទ្ធិរបស់គាត់ប៉ុន្តែឲ្យលោកសំរងស៊ីនឹងដឹកនាំការតស៊ូលោកសំរងស៊ីអត់ដឹកនាំហើយចេះតែស្រែកឲ្យកងទ័ពងើបចេះតែស្រែកឲ្យប្រជាជនងើបធ្វើឲ្យលោកហ៊ុនសែននោះឆ្ងល់នៅក្នុងចំណោមប្រជាជនដាក់ទៅហ៊ានដាក់ប៉ូលីសអស់លុយអស់កាក់អស់ពេលអស់វេលារំខានគៀបសង្កត់ធ្វើឲ្យបរិយាកាសតឹងតែងមនុស្សពីរនាក់ឆ្លោះគ្នាគេមកនគរប្របាក់
ណាណាអានឹងជាចំណុចអញ្ចឹងណាណាមុំទីណាតខ្ញុំអាណិតក្មួយបានខ្ញុំខំប្រឹងនិយាយថាបើលោកសំរងស៊ីគាត់ចង់ធ្វើអីឲ្យធ្វើមែនតែនទៅណាលោកហ៊ុនសែនអង្គុយចាំទេគាត់នៅឯណោះណានឹងហើយជាចំណេះដឹងរបស់ខ្ញុំដែលខ្ញុំឃើញខ្លាចក្មួយឯងងាប់ណាអតិហរថាវាមានការភ័ន្តច្រឡំហើយក្មួយឯងនៅក្នុងការភ័ន្តច្រឡំហ្នឹងក្មួយឯងងាប់ហើយងាប់អត់មកវិញទេក្មួយអានឹងហើយជាចំណេះរបស់ខ្ញុំដែលខ្ញុំប្រាប់តែបើក្មួយឯងនឹកឃើញថាសម្ដីរបស់ខ្ញុំហ្នឹងវាអត់ឲ្យប្រយោជន៍ក្មួយឯងក៏មិនដឹងធ្វើម៉េចណាមនស៊ីណាតណាខ្ញុំចេះពីព្រោះសម័យខ្ញុំសឹកសង្គ្រាមមិត្តភ័ក្ដិខ្ញុំឮសូរក្ដុងងាកទៅមើលងាប់អស់ក៏បែកកាលណាថ្ងៃ17 18 មេសានៅឆ្នាំ1975តាហានសាធារណរដ្ឋខ្មែរដាក់អាវុធគាត់ណាក្របបែកវាលបូតវាលបូតកលឹះវាខ្ទុះនៅក្នុងកន្លែងដែលគេយកអាវុធមកដាក់នៅផ្លូវតឡែងកែងហ្នឹងងាប់ពួកម៉ាក់ខ្ញុំអស់ដោយសារអីឬសុកក្ដុងងាប់ទៅមើលងាប់ណាសុកអាហ្នឹងខ្ញុំសម័យខ្ញុំអញ្ចឹងមនស៊ីណាតបើសិនជាសម្ដីខ្ញុំហ្នឹងធ្វើឲ្យក្មួយឯងខូចខាតអាហ្នឹងក្មួយឯងចាំខឹងតែបើក្មួយឯងឆោតក្មួយឯងរៀនពីអ៊ំពីពូបើមិនចឹងទេថ្ងៃក្រោយក្មួយឯងងាប់កដាលផ្លូវពីព្រោះស្ថានភាពយើងថាវាសពស្រាប់ទៅដល់វាមានទុកវាងាប់អស់គ្នាណាហើយតែមានចលនាវឹកវរមកសន្តិសុខវាតាំងទៅធ្វើការវាមិនកើតណាក៏វាអត់អីហូបអត់អីផឹកណាក្មួយអានឹងជាចំណុចដែលយើងត្រូវរៀនទាំងអស់គ្នាណាអានឹងគឺរៀនទាំងអស់គ្នាអានឹងហើយជាចំណេះដែលខ្ញុំចេះហើយខ្ញុំយកមកជំនាបបើលោកសំរងស៊ីគាត់មានការដឹកនាំអង្គការចាត់តាំងត្រឹមត្រូវគាត់ជាអ្នកដឹកនាំស្វិតស្វាញគាត់មានគ្នាគាត់ចង់ទៅធ្វើអីលោកហ៊ុនសែនខ្ញុំមិនខាត់ទេណាពាក្យមួយម៉ាត់ថាពីរក្រុមគេឆ្លោះគ្នាអានឹងវាជាការកើតហេតុមួយប៉ុន្តែនេះអត់ទេអង្គុយនិយាយពីក្រៅទៅហើយអត់ពិតឥឡូវក្មួយឯងគិតមើលតើវាពិតឬមិនពិតឥឡូវខ្ញុំចាក់ឲ្យស្ដាប់ម្ដងទៀតណាហើយសម្ដីនេះសម្ដីរបស់គាត់មិនមែនសម្ដីរបស់ខ្ញុំទេណាក្មួយណាសម្ដីនេះសម្ដីរបស់គាត់មិនមែនសម្ដីរបស់ខ្ញុំទេហើយបើមិនមែនជាសម្ដីរបស់ខ្ញុំយើងអាចជឿបាននេះទៅឯណាដែរហើយនេះចាំតិចលោកអ្នកបើគាត់ធ្វើអីពិតប្រាកដគាត់ធ្វើតែអានឹងជាសិទ្ធិរបស់គាត់ណាសូមប្រជារាស្ត្រខ្មែរគ្រប់មជ្ឈដ្ឋានមានទាំងកងកម្លាំងប្រដាប់អាវុធផងដែរត្រៀមខ្លួនរើបម្រាស់ពីក្រញ៉ាំអំណាចផ្ដាច់ការដឹកនាំដោយហ៊ុនសែនជាជនបំផ្លិចបំផ្លាញជាតិនិងជនក្បត់ជាតិ
ក្រោយពីលោកហ៊ុនសែនសម្លាប់លទ្ធិប្រជាធិបតេយ្យឆ្នាំ2017អន្តរជាតិមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយឃើញថារដ្ឋអំណាចនៅទីក្រុងភ្នំពេញធ្វើអាក្រក់ហួសហេតុវិជ្រុលហួសហេតុគ្មាននរណាទទួលយកបានទេអញ្ចឹងមានប្រតិកម្មអន្តរជាតិយ៉ាងខ្លាំងដែលយើងមិនដែលឃើញពីមុនមកហើយខ្ញុំជឿថាប្រតិកម្មអន្តរជាតិយ៉ាងខ្លាំងនេះគឺមានទណ្ឌកម្មជាពិសេសទណ្ឌកម្មលើបុគ្គលលោកហ៊ុនសែនក្រុមគ្រួសារគាត់បាក់ពួកគាត់ទណ្ឌកម្មសេដ្ឋកិច្ចទណ្ឌកម្មហិរញ្ញវត្ថុទណ្ឌកម្មពាណិជ្ជកម្មហើយមានការព្រួយបារម្ភគំនិតលើឆាកអន្តរជាតិផ្លូវទូតជាច្រើនរឿងខ្លះយើងអាចនិយាយបានតែរឿងខ្លះកំពុងតែចាប់ផ្ដើមយើងចាំឲ្យចេញជាលទ្ធផលសិនសូមយើងធ្វើការបកស្រាយដូច្នេះខ្ញុំជឿជាក់ថានៅមានការផ្លាស់ប្ដូរនៅចុងឆ្នាំនេះយ៉ាងយូរឆ្នាំ2019ឆ្នាំក្រោយគឺច្បាស់ជាមានការផ្លាស់ប្ដូរពីព្រោះស្ថានភាពបែបនេះដែលលោកហ៊ុនសែនសម្លាប់លទ្ធិប្រជាធិបតេយ្យឲ្យប្រទេសកម្ពុជាវិលត្រឡប់ទៅរករបបបាក់តែមួយគឺពិភពលោកដែលកាន់អធិបតេយ្យគេមិនអាចទទួលយកបានទេហើយពិភពលោកដែលកាន់អធិបតេយ្យគេមានឥទ្ធិពលខ្លាំងណាស់ទោះជាចិនគ្រប់គ្រងលោកហ៊ុនសែនដល់ណាតែមានប្រទេសមួយចំនួនទៀតគេនឹងពួតដៃគ្នាដើម្បីជំរុញឲ្យអធិបតេយ្យរស់ឡើងវិញនៅប្រទេសកម្ពុជាសហភាពអឺរ៉ុបជាលើកទី1គេដាក់ទណ្ឌកម្មមកលើរបបលោកហ៊ុនសែនហើយទណ្ឌកម្មនេះគឺមានឥទ្ធិពលខ្លាំងណាស់ពីព្រោះតាក់ទងទៅនឹងការនាំចូលទំនិញមកក្នុងទ្វីបអឺរ៉ុបនាំពីប្រទេសកម្ពុជាមកហើយតែគេដាក់ទណ្ឌកម្មគេបិទទីផ្សារនេះគឺច្បាស់ជាមានឥទ្ធិពលច្បាស់ជាមានការរំជើបរំជួលយ៉ាងខ្លាំងនៅប្រទេសកម្ពុជាហើយប្រជារាស្ត្រខ្មែរមិនបដិសឲ្យលោកហ៊ុនសែនចាប់ប្រជារាស្ត្រខ្មែរធ្វើជាចំណាប់ខ្មាំងឲ្យប្រជារាស្ត្រខ្មែរទទួលទណ្ឌកម្មដោយសារលោកហ៊ុនសែនជំនួសលោកហ៊ុនសែនខ្ញុំជឿថាមជ្ឈដ្ឋានខ្មែរទាំងអស់មានទាំងកងកម្លាំងប្រដាប់អាវុធផងដែរច្បាស់ជាប្រកម្មមិនឲ្យជាតិយើងស្លាប់ខ្ញុំយល់គំនិតលោកសំរាំងស៊ីខ្ញុំយល់គំនិតលោកសំរាំងស៊ីលោកសំរាំងស៊ីក៏នឹកឃើញថាសហភាពអឺរ៉ុបនឹងដកកម្មវិធីអនុគ្រោះពន្ធដារលើទំនិញអវយនៈភ័ណ្ឌនិងតំណែងដតីដតីពីប្រទេសកម្ពុជាទៅអឺរ៉ុបហើយគាត់យល់ថាលោកសំរងស៊ីគាត់យល់ថាបើអឺរ៉ុបនឹងដកនៅកម្មវិធីលើកពន្ធនឹងនឹងមានវិបត្តិសេដ្ឋកិច្ចកើតឡើងនៅប្រទេសកម្ពុជាអានឹងតាមការគិតរបស់លោកសំរងស៊ីណានឹងមានវិបត្តិសេដ្ឋកិច្ចកើតឡើងនៅប្រទេសកម្ពុជាហើយលោកសំរងស៊ីគិតថាវិបត្តិសេដ្ឋកិច្ចនឹងនឹងធំគឺប្រជាជនអត់ការងារធ្វើរាប់ម៉ឺនរាប់សែននាក់ទំនិញឡើងថ្លៃណាហើយរបស់របរឧបភោគបរិភោគហូបចុកនឹងក៏ឡើងថ្លៃហើយធ្វើឲ្យចលាចលនៅក្នុងប្រទេសហើយធ្វើឲ្យប្រាក់រៀលនឹងចុះថោកធ្វើឲ្យមានវិបត្តិដតីដែលលោកសំរងស៊ីគាត់គណនាថាសង្គមខ្មែរក្រោយពីអឺរ៉ុបដក EBA កម្មវិធីលើកពន្ធនឹងទៅវាចលាចលសង្គមដែលជាឱកាសគាត់ផ្លុំពីចងាយអាចភ្លើងនឹងឆេះអាលុំលោកហ៊ុនសែនខ្ញុំយល់គំនិតដែលគាត់និយាយនេះតែចំពោះខ្ញុំសុខសគុណ
ដែលធ្លាប់ច្បាំងធ្លាប់ដេកព្រៃធ្លាប់រស់ក្រោមកណ្ដាប់ដៃកុម្មុនីសធ្លាប់ច្បាំងនឹងកុម្មុនីសធ្លាប់សិក្សាប្រវត្តិសាវតាកុម្មុនីសធ្លាប់ស្គាល់ស្មៅជើងក្រាស់នៅស្រុកខ្មែរវាមិនមែនដូចសំរងស៊ីគិតទេមនុស្សសំរងស៊ីនេះគិតខ្លីជាងកតុយដើកទៀតណាមិនមែនដូចសំរងស៊ីគិតទេមនុស្សសំរងស៊ីនេះចាក់ចាញ់ពីស្រុកទៅមនុស្សសំរងស៊ីនេះវិលត្រឡប់ទៅវិញអត់ស្គាល់ចិត្តខ្មែរអត់ស្គាល់ទម្លាប់សង្គមខ្មែរអត់ស្គាល់ជីវភាពទេអញ្ចឹងហើយបានជាពេលខែប្រាំងក៏ស្លៀកខោបារាំងមូជើងខោពីអ្នកប្តីប្រពន្ធទៅលេងច្រែហើយយើងដឹងហើយអាណាដែលមូជើងខោខែប្រាំងខែប្រាំងវាអត់មានភក់ជ្រាំទេមិនអញ្ចឹងណាអាហ្នឹងគឺគាត់អត់យល់ទេខ្ញុំមិនមែនបន្ទោសគាត់ទេតែលោកសំរងស៊ីគាត់អត់យល់ដូច្នេះគាត់ខំប្រឹងផ្លុំខ្លាចលោប្រទេសកម្ពុជានឹងពេលអឺរ៉ុបសហភាពអឺរ៉ុបនឹងគេដកអា EBA ហ្នឹងទៅប្រទេសកម្ពុជានឹងវាចលាចលហើយគាត់ផ្លុំទៅវាឆេះភ្លើងទៅប្រជាជនក្តៅក្រហាយរំលំហ៊ុនសែនឲ្យគាត់ទៅកាន់អំណាចវាអត់អញ្ចឹងទេខ្ញុំសូមជម្រាបទៅលោកសំរងស៊ីផងទោះបីលោកមិននិយាយរកខ្ញុំមែនតែគំនិតលោកនេះអត់មានមូលដ្ឋានតលតសោះលោកអត់យល់សង្គមខ្មែរទេសង្គមខ្មែរធ្លាប់ស៊ីបបោវល់វែកណាទោះបីវេទនាប៉ុណ្ណាក៏ដោយខ្ញុំធ្លាប់ស្គាល់សង្គមខ្មែរតាំងពីសម័យសេនុសម័យលន់ណុលសម័យខ្មែរក្រហមសង្គមខ្មែរធ្លាប់វេទនារហូតដល់ស៊ីវល់វែកស៊ីបបោវល់វែកអត់បាយក៏ហាយទឹកតើមានប្រវត្តិនៅក្នុងសង្គមខ្មែរប្រជាជនណាតើមានប្រវត្តិនៅក្នុងសង្គមខ្មែរប្រជាជនក៏នៅមានវិបត្តិសេដ្ឋកិច្ចដែលអឺរ៉ុបវាដក EBA ហ្នឹងណាប្រជាជនខ្មែរងើបឡើងបះបោវាយក្បាលហ៊ុនសែននេះវាអត់ទេលោកសំរងស៊ីមិនដឹងជាយកម៉ែតអីទៅវាស់ទេអាហ្នឹងមួយណាចំសម្ដីសំរងស៊ីនេះគាត់គិតអញ្ចឹងខ្ញុំមិនបន្ទោសគាត់ទេប៉ុន្តែខ្ញុំចង់ប្រាប់គាត់ថាគាត់គិតខ្លីណាគាត់គិតខុសណាអាហ្នឹងមួយគាត់នឹកឃើញថាអាលុំទៅគាត់ទៅកាន់អំណាចបានណាអាហ្នឹងមួយនេះសម្ដីគាត់ហ្នឹងមួយទៀតគាត់អត់ចេះកាន់កាប់ស្រុកខ្មែរទេគាត់ធ្លាប់ធ្វើរដ្ឋមន្ត្រីប៉ុន្តែមិនមែនមានន័យថាគាត់ចេះអភិបាលកិច្ចស្រុកខ្មែរគាត់អត់ចេះទេណាដូចខ្ញុំនិយាយហើយគាត់អត់ស្គាល់អង្គការចាត់តាំងគាត់អត់ចេះធ្វើអង្គការចាត់តាំងគាត់អត់ចេះរៀបចំមេដឹកនាំក្រៅពីគាត់ហើយនឹងប្រពន្ធគាត់ក៏អត់មានចេះអីទេអ្នកនៅជុំវិញគាត់សិតតាអាមីហើយនឹងអាថោងដែលអាមីនិងអាថោងនោះពេលអត់គាត់ធ្វើអីអត់បានទេហ៊ុនសែនពេលហោះកប៉ាល់ហោះចេញទៅធ្វើបេសកកម្មការទូតនៅបរទេសទុកយកទាំងកូនប្រុសខ្លួនឯងហ៊ុនម៉ាណែតទៅទៀតត្រឡប់មកស្រុកវិញអត់មានអង្គោះទេពីព្រោះម៉េចពីព្រោះណបៈ CPP នឹងគេមានអង្គការចាត់តាំងចំណែកសំរងស៊ីពេលសំរងស៊ីអត់អាចនៅក្នុងស្រុកបានគណៈបៈសំរងស៊ីកាំងស្ដោកដូចបៈសង្គ្រោះជាតិចឹងបក្សសង្គ្រោះជាតិគ្មានអង្គការចាត់តាំងដូច្នេះកាលណាគេចាប់កឹមសុខា
ហើយសំរៀងស៊ីមិនចូលទៅកាន់កិច្ចការសង្គ្រោះជាតិអត់ដែរសង្គ្រោះជាតិប៉ុណ្ណាណៃមានមនុស្សរាប់លានអ្នកគ្រប់គ្រងអង្គការចាត់តាំងអត់ដែរទេបងប្អូនខ្ញុំមិនមែនបង្អាប់ទេណាគិតតែមែនទេណាពីព្រោះអង្គការចាត់តាំងវាអត់មានវាមានសម្បកអញ្ចឹងវាមានដូចប៉ោតអញ្ចឹងប៉ុន្តែដល់គេដកសាំងអស់គេដកប្រេងកាតអស់ទៀះទៅលឺសូប៉ុន្តែធ្វើអេកាទេសំខាន់ណាស់ណាបងប្អូនលោកសំរងស៊ីក៏អត់មានអានោះទេអបមាថាគាត់និយាយថ្ងៃនេះហើយអតីតកាលហ៊ុនសែនលំលោកសំរងស៊ីអត់មានប្លង់ទៅត្រួតត្រាសុខម៉ែទេលោកសំរងស៊ីអត់មានផែនការទៅអបាលកិច្ចសុខម៉ែទេសុខម៉ែខ្លាយទៅជាសុខអនាធិបតីដែលបរទេសគេបរត់ក្រោះចូលស្ដាប់បានទេស្ដាប់បានទេប្រទេសកម្ពុជាក្នុងរយៈពេល400ឆ្នាំមេដឹកនាំខ្មែរភាគច្រើនផ្លាស់ប្ដូរដោយបរទេសអញ្ចឹងបើសិនជាអតីតកាលថាហ៊ុនសែនលំតាហ៊ានបះបោប្រជាជនមួយងាយទេថាតាហ៊ានបះបោណាដកហ៊ុនសែនក៏វាអត់ដាក់សំរាំងស៊ីដែរគេដាក់មនុស្សថ្មីណាហើយបើមនុស្សថ្មីហ្នឹងវាលំគេដាក់មនុស្សផ្សេងទៀតសំរាំងស៊ីនៅតែអត់បានទៅកាន់អំណាចសំរាំងស៊ីគិតអន់ណាស់គំនិតគាត់គិតអន់មែនតែនគាត់នឹកឃើញថាស្អីអន្តរជាតិប្រជាធិបតេយ្យស្អីហ្នឹងសែងគាត់ទៅកាន់អំណាចបើសែងគាត់ទៅកាន់អំណាចណាដូចយកគាត់ទៅស្លាប់ចឹងពីព្រោះប្រទេសកម្ពុជាសំរាំងស៊ីអត់ស្គាល់ទៅហ៊ានខ្មែរទេកងទ័ពកម្លាំងប្រដាប់អាវុធសន្តិសុខនៅក្នុងប្រទេសកម្ពុជាសំរងស៊ីអត់ស្គាល់ទេពីព្រោះសំរងស៊ីទៅធ្វើការ25ឆ្នាំហ្នឹងសំរងស៊ីអត់ដែលមានតំណែងដំណងជាមួយកងទ័ពទេសំរងស៊ីមិនដឹងសុខទុក្ខកងទ័ពទេឥឡូវមិនបាញ់និយាយច្រើនទេគាត់តែមនុស្សធ្វើការជាមួយគាត់ដូចជាមចាន់នីទាំងទឹមស្លាប់សំរងស៊ីចូលលុយធ្វើបន់ប៉ុន្មានសំបីតែមនុស្សនៅក្នុងវងការនយោបាយមួយគាត់ងប់ហ៎សំរងស៊ីជាមនុស្សគ្មានព្រំវិហេធរសំរងស៊ីគឺជាមនុស្សម្នាក់ដែលមានមុខញញឹមអញ្ចឹងប៉ុន្តែជាមនុស្សណាអត់មានព្រំវិហេធរទេមនុស្សដែលគ្មានព្រំវិហេធរអត់ចេះអាណិតអត់ចេះស្រឡាញ់អ្នកដទៃទេចេះតែត្រួតណាបងប្អូនយល់ទេយល់ចំណុចខ្ញុំលើកមកនិយាយទេមិនបាច់និយាយច្រើននេះជាមចាន់នីគាត់ស្លាប់នេះសំរងស៊ីគាត់ធ្វើអីខ្លះជាចិត្តថ្លើមជាឋានៈអតីតមេដឹកនាំតែមើលអាសំសបត់គាត់ប្រមូលប៉ុន្តែដល់ជាមចាន់នីងាប់បានតែប៉ុណ្ណឹងអើអញណិតឯងដែរចូលរួមមរណៈទុកងាប់ទៅអាទេហ៊ានណាតែវាពេញចិត្តហ៊ុនសែនដើរតាមហ៊ុនសែនពីព្រោះហ៊ុនសែនវាអត់ល្អទេប៉ុន្តែមនុស្សហ៊ុនសែននេះគេមានព្រំវិហារធម៌នៅក្នុងចំណោមខ្សែគេខ្ញុំនិយាយទៅបងប្អូនខ្លះខឹងថាខ្ញុំទៅកាន់ជើងហ៊ុនសែនហ៊ុនសែនណាគាត់អត់មែនជាមនុស្សល្អទេប៉ុន្តែអាណាក៏ដោយធ្វើការជាមួយគាត់គាត់មានសេចក្តីសន្តោសប្រោះប្រណីគាត់យកគាត់យល់ពេលងាប់ទៅគាត់នឹកគាត់គិតគាត់ដឹកនាំប្រទេសជាតិមិនបានល្អទេ
ប៉ុន្តែដែលហ៊ុនសែនកាន់គណៈបកប្រជាជនបានដោយសារវាមានអាព្រំវិហារធម៌ហ្នឹងជឿមិនជឿបងប្អូនណាជឿមិនជឿមនុស្សធ្វើការឲ្យហ៊ុនសែនវាអត់ល្អទេប៉ុន្តែហ៊ុនសែនមានសន្តោសប្រពន្ធៃចឹងហើយបានក្មេងក្មេងដែលធ្វើការជាមួយរាំងស៊ីកិច្ចអស់ពីព្រោះចង់ក្រោយបំផុតគេដឹងថាសំរាំងស៊ីជាមនុស្សគ្មានព្រំវិហារធម៌ឥឡូវហ្នឹងណានៅក្នុងឆាកនយោបាយសំរាំងស៊ីនិយាយអំពីប្រទេសកម្ពុជានឹងអាលីបើប៉ិតណាអាទឹកលុយនឹងក៏ដោយបីសាច់ប្រុសវាទាល់តែចែកលុយស្ដាប់បានឯក្មួយបើវាមិនចែកលុយទេអាណាចូលចិត្តហ៊ុនសែនអានឹងឲ្យទឹកចិត្តណាកម្មកោណា10ដុល្លារក៏ដោយ5ដុល្លារក៏ដោយក៏ពេញចិត្តហ៊ុនសែនជាជាងសំរាំងស៊ីដែលទៅហៅចេញពីរោងចក្រធ្វើបាតកម្មឲ្យក្រោយមកសំរាំងស៊ីរត់ទៅបាត់ឯងទៅសួរកម្មកោកម្មការនីគ្នាមិនពេញចិត្តហ៊ុនសែនក៏ដោយក៏ចាត់ទុកអា5ដុល្លារ10ដុល្លារហ្នឹងជាទឹកចិត្តដែរហើយចុះអាអ្នកតែទៅហៅគេចេញពីរោងចក្រមកធ្វើបាតកម្មហើយស្រាប់ដល់ចុងក្រោយវាយក្បិនចូលសភាហើយគេចទៅបាត់អាណាគេទៅជឿកើតដូចនាងមួយដែលមានម្ដាយខ្វាក់ឬក៏ជារេរទេពេលដែលគណៈបកសង្គ្រោះជាតិវាយក្បិនចូលសភាគ្នានៅទីលានប្រជាធិបតេយ្យនៅសួនប្រជាធិបតេយ្យសន្តិសុខសង្កាត់របស់គណៈបកប្រជាជនប៊ីសទាំងវាយក្បាលគ្នាកុំតបានអ្នកកសែតជប៉ុនម្នាក់ទៅអន្តរាគមពីព្រោះនាងស្រីក្មេងម្នាក់នឹងជាមួយម្ដាយចាស់ហ្នឹងរត់មិនទាន់គេវាយក្បិនចូលសភាទៅគេឈប់មកធ្វើប្រជុំគ្នាឡើងពីស្រុកមកខំប្រឹងមកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអ្នកដែលគេដឹងដានគេរត់អស់លេងគ្នានៅជាមួយម្ដាយនៅលើកតេលមានចាំទេមានចាំទេអាហ្នឹងឧទាហរណ៍ជាក់ស្ដែងដែលមនុស្សដែលគ្នាមកតាមមនុស្សសេចក្ដីណាណាមានចាំទេណាណាមានចាំទេណាណាមានចាំទេសេតដារងបើមិនយល់បញ្ហាយើងអត់អាចកសាងសាមគ្គីភាពបានទេសាមគ្គីភាពមិនមែនចេះស្រែកទេណាសាមគ្គីភាពគឺការយល់ដឹងហើយយើងយោគយល់គ្នាបានកសាងសាមគ្គីភាពបានអ្វីដែលខ្ញុំនិយាយនឹងឲ្យយល់ដឹងកាលណាយើងអត់ដើរតាមការភូតកុហកយើងសាមគ្គីហើយអានឹងសាមគ្គីហើយណាឥឡូវឧទាហរណ៍សេតដារងឯងយល់សម្ដីខ្ញុំនិយាយអត់ភ្លើតភ្លើនតាមសម្ដីឃោសនារបស់សំរាំងស៊ីសេតដារងឯងអត់មានគ្រោះថ្នាក់ទេបើខ្មែរម្នាក់ទៀតដឹងឈប់ភ្នាក់ផ្អើលអត់មានគ្រោះថ្នាក់អានឹងសាមគ្គីចាប់ដើមកើតហើយសាមគ្គីគឺការយល់ដឹងហើយនឹងយោគយល់គ្នាណាអញ្ចឹងលោកសំរាំងស៊ីគាត់គិតអញ្ចឹងគាត់គិតថាគាត់ផ្លុំអញ្ចឹងទៅឆេះទៅអាលំហ៊ុនសែនទៅអន្តរជាតិសែងគាត់ទៅឲ្យកាន់អំណាចកាន់អត់បានទេអតីតក្រោយហ៊ុនសែនធ្លាក់ពីតំណែងក៏ម្នាក់ទៀតកាន់អត់មានសំរាំងស៊ីទេសំរាំងស៊ីគ្មានឱកាសទេគាត់សម្គាល់ពាក្យរបស់ខ្ញុំពេលព្រោះសំរាំងស៊ីគាត់អត់មានប្លង់គាត់អត់មានប្លង់ណាសំរាំងស៊ីមិនទាំងស្គាល់ចរិតរបស់អន្តរជាតិផង
ប្រទេសកម្ពុជាមិនមែនប្រទេសអ៊ីរ៉ាក់ទេណាសូម្បីតែប្រទេសអ៊ីរ៉ាក់នៅពេលដែលកងទ័ពអាមេរិកាំងទៅវាយបាក់ដាតរំលំសាដាមហ៊ូសែនចោលក៏គេអត់យកពួកអ៊ីរ៉ាគីពីអាមេរិកទៅកាន់អំណាចដែរពីព្រោះគេដឹងថាអាអ៊ីរ៉ាគី opposition នឹងអត់អាចទៅកាន់អំណាចបានទេអញ្ចឹងអាមេរិកាំងគេសុកចិត្តចេញលុយរាប់លានដើម្បីជួលដើម្បីបញ្ចុះបញ្ចូលដើម្បីទិញទឹកចិត្តអ៊ីរ៉ាគីនៅក្នុងស្រុកឲ្យកាន់អំណាចគេអាចយកមនុស្សម្នាក់ទៅធ្វើជាមុខអីតិចតួចប៉ុន្តែក្រោយមកគេដូរអស់ទៅមើលប្រទេសអ៊ីរ៉ាក់ក្រោយពេលគេរំលំសាដាមហ៊ូសេនអាហ្នឹងស្នាដៃអាមេរិកផងក៏គេអត់យកអ្នកដឹកនាំអ៊ីរ៉ាគីនៅស្រុកអាមេរិកហ្នឹងទៅកាន់អំណាចបានដែរអញ្ចឹងបើសិនជាហ៊ុនសែនអាលំដោយសារមានចលាចលក៏សំរាំងស៊ីនៅតែអត់អញ្ចឹងណាតារាវិយោគដួងគេគាត់ប្រមូលលុយយកទៅចាយទេក្មួយបងអូនណាតែប៉ុណ្្នឹងចម្លើយឆ្លើយស្អីអញ្ចឹងលោកសំរាំងស៊ីក៏អត់យល់សូម្បីតែខ្លួនគាត់ធ្វើនឹងក៏អត់យល់ផងអាណាដែលផ្លុំភ្លើងឲ្យឆេះផ្ទះហើយអត់មានប្លង់ណានឹងមួយបន្តមកទៀតការគិតថាសហភាពអឺរ៉ុបដកសហភាពអឺរ៉ុបដកតា EBA ចាញ់ពីប្រទេសកម្ពុជាវាធ្វើឲ្យអាលុំវាអត់អាលុំទេហើយហ៊ុនសែនក៏អត់អាលុំដែរដូចខ្ញុំបាននិយាយ Facebook ពីមុនមកលោកអ្នកមានចាំទេខ្ញុំថាមនុស្សហ៊ុនសែននេះគាត់អត់ល្អល្អាចទេមនុស្សហ៊ុនសែននេះខ្វះខាតប៉ុន្តែមនុស្សហ៊ុនសែននេះធ្វើអីប្រវេប្រវាខំប្រឹងធ្វើវាខុសគ្នាពីមនុស្សសំរាំងស៊ីមនុស្សសំរាំងស៊ីចេះដឹងជាងហ៊ុនសែនប៉ុន្តែមនុស្សសំរាំងស៊ីនេះគ្មានគុណធម៌នៅក្នុងខ្លួនដូចហ៊ុនសែនហើយគ្មានព្រមវិហារធម៌ហើយមនុស្សសំរាំងស៊ីនេះគ្មានខ្វល់អាណាងប់ទេមនុស្សសំរាំងស៊ីនេះជាមនុស្សមាន objectivity for personal gain ទៅសិក្សាពីគំនិតរបស់សំរាំងស៊ីសំរាំងស៊ីគាត់គ្រាន់តែថាវាគាត់បើជាងហ៊ុនសែនតែគ្រាន់តែគាត់មិនទាន់បានកាន់អំណាចនៅក្នុងប្រទេសណាប៉ុន្តែគាត់ជាមនុស្សម្នាក់ដែល very selfish very very selfish he doesn't care who die as long as he achieve his objective he issue attempts on many things that he doesn't care អាណាងប់ក៏ងប់ទៅដែលសំរាំងស៊ីគ្រាន់បើជាងហ៊ុនសែនគឺគាត់មិនទាន់ទៅកាន់អំណាចអាហ្នឹងគឺខ្ញុំទទួលស្គាល់គឺគាត់ពិតប្រាកដប៉ុន្តែគាត់ជាមនុស្សគ្មានចិត្តថ្លើមទេចំណាំមើលពេលគាត់និយាយពីរឿងស្រុកខ្មែរគាត់ប្រើពាក្យបំភ័យគាត់ថាបើមានហ៊ុនសែនស្រុកខ្មែរនឹងអាលាយឆាប់ឆាប់ណាអូឥឡូវហ្នឹងសហភាពអឺរ៉ុបគេចង់ដក EBA ចេញពីស្រុកខ្មែរសំរាំងស៊ីគាត់ថាដក EBA ចេញពីស្រុកខ្មែរប្រជាជននឹងងាប់គាត់ចង់តែនិយាយប្រាប់ប្រជាជនខ្មែរថា
រំលំហ៊ុនសែនទៅបើមិនរំលំទេពួកអ្នកឯងនឹងត្រូវរងគ្រោះមិនមែនសំរាំងស៊ីរងគ្រោះទេសំរាំងស៊ីអត់អាណិតខ្មែរទេសំរាំងស៊ីប្រាប់ខ្មែរថាទៅដកហ៊ុនសែនឲ្យឆាប់បើចង់សពតាហ៊ានមិនដកហ៊ុនសែនទេឯងនឹងមានទុកមិនមែនអញទេអញនៅស្រុកប្រាំងអញស៊ីបាយអញដេកស្រួលអញអត់មានទៅធ្វើទេឯងទៅដកហ៊ុនសែនចាញ់បើមិនដកទេឯងកើតទុកអានឹងគេហៅបំភ័យយល់ទេអានឹងហើយគេហៅថាអត់គុណធម៌ស្ដាប់បានទេអញមិនអញរៀបចលនាខ្យល់មួយដើម្បីឲ្យឯងទៅបះបោឯងទៅរំលំហ៊ុនសែនទៅបើឯងមិនរំលំទេស្រុកអាលីមិនមែនស្រុកមែនអញទេអញនៅប៉ារីអញនៅបារាំងឯងត្រូវតែរំលំហ៊ុនសែនបើពួកបងឯងមិនរំលំហ៊ុនសែននេះស្រុកវាអាលីស្ដាប់បានទេយល់ន័យនឹងទេឬក៏មិនយល់ឬក៏ខួរក្បាលខ្មែរខ្លះអត់យល់សំរាំងស៊ីគាត់អត់មានទៅច្បាំងគាត់អត់មានបកកើតអីទេគាត់បកកើតចលនាខ្យល់មួយហើយគាត់អង្គុយផ្លុំដកហ៊ុនសែនទៅប៉ុន្តែនៅក្នុង speech